បាទខ្ញុំបានរៀនសៀវភៅភាសាខ្មែរដាក់ទី8មេរៀនទី1គេនិយាយអំពីជីវប្រវត្តិរបស់ដាក់ពេញអុកខបាអុកញ៉ាសន្ធើវូហាមុខអូល្អណាស់បងប្រុសតើលោកអុកញ៉ាសន្ធើមុខជាអ្នកណាបាទបងប្រុសលោកអុកញ៉ាសន្ធើមុខជាកវីមួយនោះក្នុងរាជប្រាសបាទសម្តេចប្រាសនើរូណាដំសម្តេចព្រះនរោត្តមប្រះករណាសុវណ្ណកោតអរគុណបងប្រុសដែលបានរៀបរាប់ប្រាប់បងតើលោកអុកញ៉ាសន្ធើមុខល្បីឈ្មោះខាងអ្វីដែរបាទបងប្រុសលោកអុកញ៉ាសន្ធើមុខល្បីឈ្មោះខាងកំណាបកាបខ្លួនអូនល្អណាស់អូនប្រុសបងមានអ្វីសួរប្អូនបន្ថែមទៀតទេបងសូមឲ្យប្អូនខិតខំរៀនសូត្របន្ថែមទៀតជាពិសេសពេលទំនេរប្រើប្រាស់ពេលវេលាឲ្យបានល្អប្រសើរបាទបងប្រុសខ្ញុំសូមជម្រាបអូខេអញ្ចឹងអរគុណសម្រាប់ការជួយ